ខែមថបធីសួស្តីបងប្អូននិងប្រិយមិត្តទាំងអស់គ្នានេះគឺជាវីដេអូខ្លីៗស្តីពីកន្លឹះល្អល្អពីខែមថបធីដែលតែងតែចេញផ្សាយជារៀងរាល់ថ្ងៃដោយសារតែអាកាសធាតុនៅស្រុកខ្មែរយើងនៅឆ្នាំនេះវាហាក់ដូចជាមានកម្ដៅក្តៅខ្លាំងតែមែនទែនខែមថបធីសូមលើកយកនៅកន្លឹះមួយគឺរបៀបនៃការដាក់តាំងផ្ទាំងសីតុណ្ហភាពនៅលើអេក្រង់ស្មាតហ្វូនរបស់យើងទាំងអស់គ្នាដើម្បីតាមដានសីតុណ្ហភាពនៅតាមខេត្តណាមួយដែលយើងបានរស់នៅជាឧទាហរណ៍ដូចជាការតាំងសីតុណ្ហភាពនៅរាជធានីភ្នំពេញជាដើមនៅលើស្មាតហ្វូនដែលដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Android នៅលើស្មាតហ្វូនដែលដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Android ការតាំងផ្ទាំងសីតុណ្ហភាពគឺมันមានលក្ខណៈខុសគ្នាប្រមាណឡើយគឺវាស្តៀងគ្នាទេបាទឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាជាធម្មតាវាច្រើនតែនៅក្នុងពាក្យថា widget ស្មាតហ្វូនជាទូទៅកាលណាយើងថាច់អេក្រង់វាអូសឲ្យ zoom ចូលគ្នាអញ្ចឹងមកគឺវាចេញបែបនេះឲ្យបាទយើងថាច់ zoom ចូលមកវាចេញបែបនេះឲ្យអញ្ចឹងកាលណាយើងថាច់ទៅគឺវាចេញឲ្យនេះវាដាក់ថា widget អញ្ចឹងផ្ទាំងសម្រាប់បង្ហាញសីតុណ្ហភាពនៅលើផ្ទៃអេក្រង់នៃ smartphone ដែលដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Android ហ្នឹងគឺនៅក្នុង widget ហ្នឹងឯងអញ្ចឹងអ្នកទាំងអស់គ្នាថាច់មកនេះហើយអ្នកទាំងអស់គ្នាទៅស្វែងរកមកនេះ smartphone Sony បន្តិចទៀតខាងតបតិចនៅបង្ហាញ smartphone Samsung បាទចង់ដឹងថាតើវាក្តៅអីក្តៅយ៉ាងនេះនោះតើវាមានសីតុណ្ហភាពប៉ុន្មាននៅក្នុងស្រុកខ្មែរនៅពេលដែលវាក្តៅខ្លាំងហ្នឹងបាទបាទអូខេឥឡូវរកឃើញហើយនេះវាដាក់ពាក្យថា weather បាទប្រែថាសីតុណ្ហភាពហ្នឹងឯងបាទនេះអ្នកនរអគ្នាថាច់មកបាទឥឡូវវារត់ទៅលើទៅហើយនេះវារត់ទៅលើផ្ទៃអេក្រង់ទៅហើយអញ្ចឹងយើងថាច់លើផ្ទៃអេក្រង់វិញមកបាទប៉ុន្តែមិនទាន់មានខ្នាតសីតុណ្ហភាពលេចចេញនៅលើផ្ទៃអេក្រង់ smartphone របស់យើងនៅឡើយទេវាទាល់តែយើងទី1យើងត្រូវភ្ជាប់សេវាអ៊ីនធឺណិតទោះបីជា 3G ក៏ដោយ Wi-Fi ក៏ដោយទី2យើងភ្ជាប់រួចហើយយើងថាច់ចូលតែម្ដងបាទនៅពេលដែលយើងថាច់ចូលវាឲ្យអ្នកទាំងអស់គ្នាវាយឈ្មោះ City តែម្ដងគឺមានន័យថាវាយឈ្មោះទីក្រុងបាទឥឡូវយើងវាយមកឧទាហរណ៍ខាងតតិចវាយថាភ្នំពេញបាទភ្នំពេញរួចហើយអ្នកទាំងអស់គ្នាស្វែងរកទៅថាច់យក search បាទនៅក្រោមនេះអូខេឥឡូវនេះភ្នំពេញបានលូតឡើងមកហើយដែលយើងកំពុងតែស្វែងរកហ្នឹងហើយសូមបញ្ជាក់ផងដែរថានៅស្រុកខ្មែរយើងមាន24ខេត្តរាជធានីអញ្ចឹងវាអត់មានគ្រប់ខេត្តទាំងអស់ទេខេត្តខ្លះមិនមានទេប៉ុន្តែមកដល់ពេលនេះប្រហែលជាមានទាំងអស់ហើយដោយសារខេត្តតតិចមិនទាន់បានពិសោធន៍អ្នកទាំងអស់គ្នាអាចស្វែងរកដោយខ្លួនឯងគឺយើងមិនអាចដាក់ឈ្មោះតំបន់ដែលយើងកំពុងរស់នៅទេឧទាហរណ៍ដូចយើងដាក់ថាភូមិកអញ្ចឹងយើងអាចដាក់បានទេគឺយើងអាចដាក់បានត្រឹមតែខេត្តតែប៉ុណ្ណោះពីព្រោះកម្មវិធីសីតុណ្ហភាពនេះមិនត្រូវបានបង្កើតឡើងដោយខ្មែរយើងទេគឺបង្កើតឡើងដោយអន្តរជាតិដូច្នេះវាយកតែគោលគោលទេជាក់ស្ដែងវាយកតែឈ្មោះខេត្តឬក៏ឈ្មោះរាជធានីរបស់យើងតែប៉ុណ្ណឹងនេះគឺរាជធានីភ្នំពេញអ្នកទាំងអស់គ្នាពេលវាលោតចេញមកអញ្ចឹងថាចូលមកបាទឥឡូវនេះអ្នកទាំងអស់គ្នាឃើញស្រាប់ហើយនេះរាជធានីភ្នំពេញឥឡូវនេះដោយសារតែពេលរសៀលទៅហើយវាមានសីតុណ្ហភាពត្រឹមតែ38អង្សាសេតែប៉ុណ្ណោះប៉ុន្តែនៅមានចំណុចមួយទៀតបាទយើងត្រូវថាចូលដែរពេលខ្លះសីតុណ្ហភាពនៅលើ smartphone របស់យើងឃើញវាទាបប៉ុន្តែនៅមានមួយចំណុចទៀតវាដាក់ថា real feel real feel នឹងគឺជាសីតុណ្ហភាពដែលយើងទទួលអារម្មណ៍ថាវាក្តៅប៉ុណ្ណានោះគឺ real feel វានឹងបង្ហាញឧទាហរណ៍ថាវាបង្ហាញនៅទីនេះគឺភ្នំពេញជាទូទៅ38អង្សាសេអញ្ចឹងនៅពេលដែលយើងថាច់បើក real feel មកវាអាចឈានដល់42 43អញ្ចឹងទៅបាទឥឡូវអ្នកទាំងអស់គ្នាពេលថាច់ពលាវាហើយអ្នកទាំងអស់គ្នាថាច់យក setting មកនៅខាងក្រោមជាងស្ដាំថាច់យកមកបាទនេះវាឲ្យអ្នកទាំងអស់គ្នាថាច់បើក real feel បាទថាច់បើកមកដើម្បីឲ្យដឹងថាសីតុណ្ហភាពដែលយើងក្តៅដែលប៉ះស្បែកយើងពិតប្រាកដតើវាមានសីតុណ្ហភាពកម្ដៅប្រមាណអង្សាសេថាច់បកក្រោយវិញមកនេះអ្នកទាំងអស់គ្នាក្រឡេកមើលនៅត្រង់កន្លែងនេះបាទនេះលេខតូចមួយនៅខាងក្រោម38អង្សាសេហ្នឹងគឺវាដាក់ថា real feel បាទនេះនៅក្នុងកន្លែងនេះ43អង្សាសេបាទអញ្ចឹងហើយបានជាយើងក្តៅណាស់នោះគឺ43អង្សាសេតាមកម្ដៅជាក់ស្ដែងហ្នឹងប៉ុន្តែកម្ដៅនៅខាងលើដែលដាក់38ធំហ្នឹងគឺមានន័យថាគឺជាកម្ដៅទូទៅបាទនេះគឺជារបៀបនៃការតាំងរង្វាស់សីតុណ្ហភាពគិតជាអង្សាសេនៅលើ smartphone Sony ម្យ៉ាងទៀតបើសិនជាអ្នកទាំងអស់គ្នាមិនឃើញវាចេញអង្សាសេអញ្ចឹងទេឧទាហរណ៍ដូចវាចេញអក្សរ F មានន័យថា Fahrenheit ហ្នឹងអានតាមភាសាអង់គ្លេសបាទវាមិនមែនចេញជា Celsius ទេមានន័យថាមិនចេញជាអង្សាសេទេអញ្ចឹងបើសិនជាចេញបែបហ្នឹងអ្នកទាំងអស់គ្នាថាចូលមកដើម្បីទៅដូរបាទថាចូលត្រង់កន្លែង City នេះមកបាទបន្ទាប់មកនេះអ្នកទាំងអស់គ្នាថាច់យកត្រង់ temperature format យើងថាច់យកមក
បាទបើសិនជាវាចេញនេះ Fahrenheit នេះបាទអញ្ចឹងអ្នកទាំងអស់គ្នាថាច់ដូរទៅជា Celsius វិញបាទនេះចាក់ស្ដែងអញ្ចឹងមកអញ្ចឹងយើងទាំងអស់គ្នាថាច់យកទៅ Celsius វិញបានជាខ្នាតដែលគេតែងតែប្រើនៅក្នុងស្រុកខ្មែរសម្រាប់បរទេសគេប្រើអក្សរ S យើងស្រុកខ្មែរយើងប្រើអក្សរ C បាទអញ្ចឹងរួចរាល់ទៅហើយនេះគឺជាសីតុណ្ហភាពដែលបង្ហាញនៅលើ Smartphone Sony ឥឡូវអ្នកទាំងអស់គ្នាក្រឡេកទៅមើលនៅលើ Smartphone Samsung វិញម្ដងបាទនៅលើ Smartphone Series Samsung វិញក៏មិនខុសគ្នាប៉ុន្មានពី Smartphone Series Sony ដែរពីព្រោះថា Smartphone ហ្នឹងគឺដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Android ដូចគ្នាចំណែក LG ឬក៏ Smartphone ផ្សេងទៀតហ្នឹងគឺមិនខុសគ្នាប៉ុន្មានទេអ្នកទាំងអស់គ្នាគឺយើងត្រូវតែថាច់ពង្រួមអេក្រង់ចឹងមកវានឹងលេចចេញនៅពាក្យថា widget បាទនៅខាងក្រោមនេះអ្នកទាំងអស់គ្នាថាច់យកមកបន្ទាប់មកអ្នកទាំងអស់គ្នាអោសទៅរកពាក្យថា weather ដូចគ្នាបាទនេះមានស្រាប់តែម្ដងគឺ weather បាទថាច់យកមកបាទនៅពេលដែលថាច់មកអញ្ចឹងគឺវាឲ្យយើងជ្រើសទំហំអញ្ចឹងយើងជ្រើសរើសទៅឥឡូវខាងតោះតិចជ្រើសរើសយកទំហំមួយនេះថាច់អោសមកក្រោមមកអូខេឥឡូវបានហើយហើយសីតុណ្ហភាពគឺចេញមកឲ្យស្រាច់ស្រាប់តែម្ដងអញ្ចឹងយើងត្រូវភ្ជាប់អ៊ីនធឺណិតដែរហើយទៅយើងធ្វើការ refreshបាទយើងថាច់វាមកនេះវាកំពុងតែ refresh មានន័យថាវា update នៅអ្វីដែលវាទើបតែទទួលបានថ្មីថ្មីអំពីព័ត៌មានសីតុណ្ហភាពបាទយើងចង់រៀបចំយើងថាច់ចូលដូចគ្នាមកបាទនេះសីតុណ្ហភាពនៅទីនេះ real feel របស់វាក៏43អង្សាសេដែរបាទបើសិនជាអ្នកទាំងអស់គ្នាចង់រៀបចំអ្នកទាំងអស់គ្នាថាច់យកត្រង់កន្លែងនេះមកបាទអ្នកទាំងអស់គ្នាអាចរៀបចំបាន setting អញ្ចឹងមកអ្នកទាំងអស់គ្នាអាចលុបទីតាំងបានហើយអ្នកទាំងអស់គ្នាអាចស្វែងរកនេះឈ្មោះខេត្តរបស់ខ្លួនបានបាទអាចស្វែងរកទៅអញ្ចឹងវាមិនខុសគ្នាប្រមាណទេអំពី smartphone ប្រភេទ Sony ដូច្នេះអ្នកទាំងអស់គ្នាអាចសាកល្បងប្រើប្រាស់ smartphone របស់អ្នកទាំងអស់គ្នាដើម្បីដាក់តាំងផ្ទាំងសីតុណ្ហភាពនៅលើផ្ទៃអេក្រង់ smartphone របស់អ្នកទាំងអស់គ្នាក្នុងការតាមដានសីតុណ្ហភាពប្រចាំថ្ងៃឲ្យដឹងថាក្តៅប៉ុណ្ណឹងមានសីតុណ្ហភាពប្រមាណអង្សាសេមកដល់ពេលនេះ Page Cam Topic និងគេហទំព័រ Cam Topicមានការគ្រប់គ្រងយ៉ាងច្រើនដោយបងប្អូននិងប្រិយមិត្តបានឃើញស្រាប់ហើយសម្រាប់បងប្អូននិងប្រិយមិត្តដែលចង់តាក់ទងផ្សាយពាណិជ្ជកម្មនៅលើគេហទំព័ររបស់ Cam Topic ជាពិសេសគឺផ្សាយពាណិជ្ជកម្មនៅលើវីដេអូខ្លីៗប្រចាំថ្ងៃរបស់ Cam Topic សូមតាក់ទងមកកាន់លេខទូរស័ព្ទ098 21 37 36សូមអរគុណបងប្អូននិងប្រិយមិត្តដែលបានតាមដានទស្សនាវីដេអូស្ដីពីរបៀបនៃការដាក់តាំងផ្ទាំងសីតុណ្ហភាពនៅលើផ្ទៃអេក្រង់ Smartphone ដែលដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Android